ពេលវេលាដែលបងប្អូនទន្ទឹងរង់ចាំក៏ដូចជាខ្ញុំដែរគឺថាកម្មវិធីចំណោទ CNC បានមកដល់ទៀតហើយតើរឿងមហិច្ឆតានេះពីលហើយថ្ងៃហ្នឹងតើគេអាចលោកតាអាចរកយុត្តិធម៌បានដែរឬយ៉ាងណាអញ្ចឹងរីករាយទស្សនាដូចតទៅថាពាក្យហ្នឹងខ្ញុំអ្នកនិយាយអីថ្ងៃមុនខ្ញុំមិនអ្នកនិយាយឥឡូវមិនដដើមខ្ញុំនិយាយអញ្ចឹងចរានធ្វើពិធីកោទៀតអូយដដើមចាច់គ្នាធ្វើមិនខ្ញុំអ្នកធ្វើសាមនេះអញឡើងអញសួរឲ្យធ្វើនៅហេពុកធ្វើយូរហើយអញសួរឲ្យបើឯងនិយាយមុខដូចយំអញ្ចឹងចុះពេលយំមកធ្វើមុខមិនអញស្គាល់មកទៀតមិននឹងដៃយំអីពុកអើយណាគាត់តែនិយាយមុខវាយំហើយហើយចុះបងដល់វាយំមុខវាបាច់ទៀតមកយំខុសនឹងតែមានហ្មងវាអត់ខ្លួនតាឃើញជីកនគឺទោះតែរៀនហ្នឹងគេលយយើងដងសិល្បៈដូចតែបងដូចខ្លះដូចខ្លះដូចសំដីតែមកអត់ដូចដល់មកហើយខំស្អែកមិនចិត្តស្អាតនេះយូរហើយសំណើចប្រចាំថ្ងៃខ្ញុំលោកឯណាភ្នោលោកគ្រូបងណែណាបងមិនបានដឹងភ្នោរបស់គាត់នៅឯណាទេចាំអាត្មាប្រមាលមើលណាចៅតែនេះគឺជាកន្លែងដែលគាត់បានស្លាប់ម៉ែមកកូនមិនអីទេអាកាំងគួយឲ្យស្ងៀមណាចៅបើចឹងអាត្មាសូមបើកភ្នែកទឹកទី3សូមប្រមាលមើលភ្នោណាអ្នកសច្ចាំងតយតើអ្នកសច្ចាំងតយនៅកន្លែងណាវ៉ាវត្រង់នេះទេអូយអ្នកគ្រូមិនមែនទេតលមកនេះហើយអាកាំងឯណាលោកតានេះកន្លែងនេះហើយណាចៅអ្នកគ្រូទៅយកឆ្អឹងមកសិស្សសូមក្រាបថ្វាយបង្គំអ្នកគ្រូអាកាំងតាខ្ញុំខ្លាចខ្មោចឲ្យនៅជាមួយអាត្មាយូរណាស់ហើយខ្លាចខ្មោចមកនេះចឹងចាំអាត្មាជប់តែម្ដងណាចៅកណាលោកតាបើចឹងអាត្មាសូមជប់អ្នកសច្ចាំងតយឲ្យរស់រៀនមានជីវិតដូចសេចក្តីប្រាថ្នាអូអ្នកគ្រូហើយគ្រូបាដូហើយអ្នកគ្រូណាខ្មៅអូមែនទេអាថៃខ្មាស់កាំងថៃកាំងអូយណាអ្នកគ្រូបងនេះហើយអាកាំងមកវិញថ្វាយបង្គំអ្នកគ្រូចាអរគុណកូនខ្ញុំខ្លាចខ្មោចអ្នកគ្រូសិស្សបងសិស្សខ្ញុំបានរស់រៀនមានជីវិតវិញហើយដោយសារសិស្សបងជួយរឿងនេះវែងឆ្ងាយណាស់សិស្សបងតាមពិតពេជ្រគឺជាមនុស្សល្អគេមិនបានសម្លាប់ខ្ញុំទេអាពីលទេដែលវាមកចូលសម្លាប់ហើយយកដើរទឹកដើរធ្វើបាបគេតែម្ដងណាសិស្សបងអាពីលណាទៅបងអាពីលយើងដឹងហើយណាចៅតាមការពិតដាវទឹកដែលយើងប្រគល់ឲ្យសិស្សប្អូនថែរក្សានេះទាល់តែយើងបានបន្សាបដាវទឹកនោះបានឥឡូវដាវទឹកធ្លាក់ទៅលើដៃមនុស្សអាក្រក់យើងដឹងអស់ហើយចៅខាងនេះមិនបានសម្លាប់តែសិស្សប្អូនឯងទេបើអញ្ចឹងចៅកណាលោកតាព្រមទាំងសិស្សប្អូនយើងនាំគ្នាទៅរកដាវទឹកនោះដើម្បីបន្សាបដាវទឹកនោះកុំឲ្យគេយកទៅធ្វើបាបមនុស្សល្អទៀតណាចៅចាសិស្សបងតោះចៅបាត់អាកាំងទៅណាអាកាំងអើយខ្លាចខ្ញុំកណ្ដាលបាត់ហើយមកកុំខ្លាចអីមនុស្សទេណាទៅជាមួយអាកាំងទៀតហ្នឹងណានេះណាឥឡូវរឿងពុត
វាបានបើកកកាយហើយណា ចា ថាមនុស្សពីលវានៅតែពីលហីគេដាក់ឈ្មោះពីលកើត ដូចកាមកនេះប៉ មនុស្ស ដាក់ឈ្មោះអាពីល ធ្វើអាក្រក់នៅតែគេតាមដឹង ហើយរួចមិនម្ដាយឪពុកដឹងឈ្មោះថាកូននឹងពីលបាទដាក់ឈ្មោះអាពីលហ្នឹង អីវិញលោកតាដើររោភ្នោសួរគេសួរដល់គេអត់ប្រាប់ថាអាម៉ាដឹងហើយ មើល អញ្ចឹងមិនមើលពីនោះមកlạiដើរមក អាឡៃចេះលោកតាគាត់ដឹងប៉ុន្តែក៏អត់មើលពីចម្ងាយគាត់ថាអាឡៃតែប្រមើមើលភ្លេចមើលផ្លូវដើរចំពុកថ្ម ខោមកចម្លែកតែមានអីណាមានតែភ្នោរហូតទៀតណាម្ដងនៅនេះម្ដងនៅនោះ មិនភ្នោរហូតទេព្រោះ ហើយ ខ្លាយរត់ ចៅអីសៃនៅមួយអីសៃយូរណាស់ខ្លាចខ្មោច តើលោកតាទៅយកមកវិញតាអូជួយបងនៅពេលនេះសម្រាប់មួយផ្លែសិនតិចយើងមកមើលបន្តទៀត ម៉ាសនំនំសិន ហូបនំ តែតើកូនអីមិនដែរណាំវ៉ាកូន ចា មកផ្ទះ2ថ្ងៃ3ថ្ងៃហ្នឹងមិនមានអារម្មណ៍មិនឥឡូវនេះ អីប្រហែលមកផ្ទះមកសុខកំណើតណាដល់ពេលអញ្ចឹងខ្ញុំមកខ្ញុំឃើញពុកខ្ញុំឃើញបងខ្លាយខ្ញុំឃើញពុកម៉ាក់អញ្ចឹងដល់ចង់ទៅណាឯងពុកតែនៅម្នាក់ឯងអមសោកស្គាល់គេដែរតែគាត់ថាអត់ទាន់ស្គាល់ចិត្តមិនស្គាល់ណែស្គាល់ចិត្តស្គាល់ថ្លើមយើង ស្គាល់ចិត្តស្គាល់ឆ្នាំតែមួយឆ្នាំមិនតន់ចង់មកម្ដងទេណា ហើយគ្នារវល់ការងារផងអីផងរៀនផង ឥឡូវសារនេះកូនឯងទៅឲ្យយូរក៏បានដែរពុកអត់ថាអីទៅ3ឆ្នាំ5ឆ្នាំប៉ុន្តែរកប្រពន្ធឲ្យឪមួយ នឹងស្អី អើឃើញទេតាហើយ ចុះខេងម៉ាក់បងខ្លាយណា អូ បងកូនឲ្យពុកខ្ញុំទៅរៀបចំគាត់ ម៉ែថ្លែងបើបានមុខឲ្យខុសថ្លែងអញស្រឡាញ់ប៉ុន្តែមុខដូចអាថ្លែងនឹងស្រឡាញ់មិន ចុះពុកអើយពុំតែមួយពុកចង់ឲ្យខុសពុំមែន ពុំទៀត ខ្ញុំឲ្យពុកឯងឃើញមាន អឺខ្លែងមុខអញ្ចឹងណាដល់ពេលគាត់មានប្រពន្ធមានកូនមុខមិនទៅ មុខទៅប្រគួយវិញហ៎ គេថាឲ្យចេះឈឺសោះ គេថាអត់ទេ អត់តាឥឡូវនេះចាំមកវគ្គនឹងដល់ហើយតាតាមដានទាំងអស់គ្នាណាកូនណា ចា ហើយមើលហើយចំបាយចិត្តទាំងអស់គ្នាអញ ឈួយទេអងឈួយទេសោច សំណើចប្រចាំថ្ងៃ លោកអាមាត្យទាំងពីរ ក្រាបទូលព្រះអង្គ យើងពិបាកចិត្តខ្លាំងណាស់អ្នកក្លាហានមួយណាក៏ចាញ់អ្នកក្លាហានមួយណាក៏ចាញ់ឥឡូវនោះអាមេចៅនោះវាគម្រាមយកទឹកដីបរិយនគររបស់យើងទៀតលោកជួយគិតទៅមើល ដោយសារ តើយើងធ្វើយ៉ាងណា សូមឲ្យព្រះអង្គមានប្រជជនម៉ឺនឆ្នាំ ចៅ សូមឲ្យព្រះអង្គមានប្រជជនម៉ឺនឆ្នាំពួកឯងនឹង មហាចៅហើយនេះបានចែកចូលក្នុងរាជដំណាក់របស់យើងនៅគ្មានការអនុញ្ញាតអំពីយើងយ៉ាងនេះហ៎ តើគេនិយាយ100ដងមិនបានជួបម្ដងមែន កុំប៉ះរាជបល្ល័ង្ករបស់យើង ព្រះអង្គប៉ុន្តែប្រជារាស្ត្រសុំសាកកៅអីតិចមិនបាន មិនបានចែកខាតប្រង រីម៉េះ កុំគួយលើរាជបល្ល័ង្ករបស់យើង យោទៅចាក់កូនទៅ អាម៉ាត់ចាប់វាចេញពីរាជបល្ល័ង្ករបស់យើងភ្លាម ធ្វើឲ្យវាការទីក្រាបទូវាមានដាវទឹកប្រកែណាក្រាបទូ ប្រងថែរក្សាប្រកាយ ទៅចាក់កូនស្រួលណាស់សម្រាប់វាចោលតែម្ដង លោកតាលោកតាជួយខ្ញុំប្រកាសណាផងលោកតា ឯងមកពីណាមុខមើលម៉ាត់ខំមិនខោអៅមិនអៅអាពីលហ៎ ឯងអត់ស្គាល់យើងទេអាពីល មកយក ឯងទៅសម្រាប់ប្តីយើង មកយក ឯងជាសម្រាប់អ្នកគ្រូ គ្រូ ម៉ែពួកវានេះ គ្រូ ពួកឯងសុំកលុំគ្នា គ្រូ គ្រូអត់ដៃដល់ហើយចាប់កូនខ្ញុំមកនេះ ធ្វើខុសខ្លួនជាការល្អ ឯងទាំងទីអ្នកគ្រូគឺអាពីលជាសម្រាប់ណា គឺអាពីលជាសម្រាប់យើងមិនមែនអាពេជ្រទេណា ឯងមិនអាចបានទេ មកអីទេណា បើឯងបាច់ដឹងឡោះកុំមកយឺតពេលឡោះហ្នឹងដែរព្រោះឯងដើរទៅពីនៅក្នុងដៃរបស់យើងចាំតែស្លាប់ទៅហាហា មករយៈកាលកន្លងមកនេះយើងខំតែគោរពឯងខំតែកោតសរសើរឯង មកឯងនេះ យើងមិននឹកស្មានថាឯងមនុស្សថោកទាបយ៉ាងឆ្នេះទេ មកវានេះសាកសមជាឈ្មោះពីលមែន ចៅប្រុសបត់ដឹងខ្លួនខុសចៅត្រូវតែកែខ្លួន ណែកាចាស់មិនដែលចូលសាលា no school កុំចេះ មិនអីទេថ្ងៃនេះចៅនឹងដឹងសខ្មៅហើយណា ទៅស្បងចាត់ ល្អ ការ ណាស់មកជុំគ្នាអញ្ចឹងឲ្យងាប់ទាំងអស់នេះបងណារំលឹកគុណដល់អីសូកុំចាត់អីសីអីសូភ័យអីសីខ្លាំងឲ្យងាប់ទាំងអស់ហិចយើ អស់លេង
ជីវាយ សល់ឡើងហើយ ធ្វើចៅទាំងអស់គ្នាព្រះអង្គយើងគង់សំទៅណា គង់ក្រាបទូល ល្អណាស់ល្អហើយលោកតាកណ្ណាអរគុណលោកតាណា ព្រះកណ្ណាជាអង្គម្ចាស់ទៅ សូមក្រាបថ្វាយបង្គំ សូមក្រាបថ្វាយបង្គំព្រះអង្គ ត្បូង ល្អហើយអស់លោកល្អហើយលោកជ័យសូមឲ្យលោកទាំងអស់គ្នាបានសេចក្តីសុខជារៀងដរាបតរៀងទៅណាឬទេ កណាថ្លៃសេះ លោកតាខ្ញុំបកករណាអរគុណដល់លោកតាហើយដែលជួយខ្ញុំបកករណានឹងទឹកដីបរិយនគរឲ្យមានភាពស្រស់បំព្រងនិងភ្លឺថ្លាឡើងវិញណាលោកតា មិនអីទេទូលព្រះបង្គំជួយមនុស្សអាក្រក់ដើម្បីសង្គ្រោះមនុស្សល្អ ខំលោកតាជួយនេះអាក្រក់ទេលោកតា យ៉ាងម៉េចថ្ងៃនេះ អាចស្អីនិយាយខរហូត អត់អីទេព្រះអង្គទូលព្រះបង្គំជួយមនុស្សល្អនិងកម្ចាត់មនុស្សអាក្រក់ចេញរីឯដាវទឹកនេះទាល់តែទូលព្រះបង្គំមកបន្សាបបានវាអត់មហិទ្ធិឫទ្ធិចឹងនគររបស់យើងសបោសបាយចាប់ពីពេលនេះតទៅហើយ អរគុណណាស់លោកតា កណាហ្វៃសេះ ងើបឡើងជាប់ហើយអាមនុស្សអាក្រក់អាពីល ចង់ខយចង់ឯង ដងសើច កំថាបាបអត់មានមែនឯពុកបាបមានប៉ុន្តែគ្រាន់តែថាមុននឹងក្រោយជាង សល់ឡើងហៀ គេដាវគេកវីចេញតែភ្លើងដល់ចាក់រត់ជ្រុចងាប់គេវាយដល់គេដូចបឡុកបឡោហើយនិយាយពីអីសៃ សៃខលរហូតនិយាយ ដែលតាមកនេះគឺជួយមនុស្សអាក្រក់ដើម្បីជួយមនុស្សអាក្រក់ដើម្បីកម្ចាត់មនុស្សល្អ បហត្តរិទ្ធ ហើយដល់បហត្តរិទ្ធក៏ហៅបហត្តរិទ្ធ លោកតាចាស់អាចចាំមានការភ្លៀងភ្រាំងនិយាយដូចក្មេងតិចបើចាស់ទៅអញ្ចឹងដែរហើយ រឿងនេះពីមួយឈុតទៅមួយឈុតគឺថាតាមដានជក់ចិត្តមែនតើអញ្ចឹងបងប្អូនក៏អត់ហ៊ានលងទេមួយអាទិត្យទៅមួយថ្ងៃទៅមួយថ្ងៃតាមដាន មិនអើម្លងមកភីអីមែនទេពុក ចិត្តបាយទុកចាំចប់រឿងបានហូប ចាពុកម៉ែបងប្អូនក៏ដូចគ្នាអត់មានម្លងមកឈុតដូចជាពួកយើងដែរមែនទេពុក បាទអញ្ចឹងសូមសរសើរដល់អ្នករៀបចំកម្មវិធីណា ចា បាទចេះកែច្នៃរឿងបុរាណនឹងឲ្យបានច្រើនដើម្បីយកមកចែកជូនពុកម៉ែបងប្អូននៅតាមផ្ទះទស្សនាបានគ្រប់គ្នាបាទការជំនាន់ពុកបើថាមានលខោនមានអីណោះដើរចង់20គីឡូមកបានមើល ចាំឧទាហរណ៍បងមើលចឹងដាច់ភ្លើងធ្វើម៉េចទៅ ចាំមានអីដៃភ្លើងចាំ បើដាច់ភ្លើងពីល្ងាចព្រលឹមឡើងចិត្តភ្លឺយើងបើកមើលឃើញភាសាទៀត ចាំសាទៀត ហើយបើសិនជាយើងគេហៅថាដាច់ទាំងព្រឹកដាច់ទាំងងាយយើងភ្លេចបានមើលទាញអា YouTube នឹងផ្លែតមក ស្គាល់ YouTube ទៀតស្គាល់ YouTube បើកផ្លាច់ចេញផ្លែតមើលផ្លាង ចាក់មករាវបាទសូមអរគុណផងដែរនៅដំណើររឿងតាំងពីដើមរហូតចប់តាក់ទងគ្នាមានការវាយតប់មានការសងសឹកអញ្ចឹងបានហៅថាតួអាក្រក់អ្នកដែលសាងអាក្រក់គឺលទ្ធផលគឺទទួលផលអាក្រក់ ចា៎ អ្នកដែលធ្វើល្អគឺចុងក្រោយត្រូវទទួលផលល្អអញ្ចឹងបានអំពើអាក្រក់និងអំពើល្អចែកដាច់គ្នាដូចទឹកហើយនឹងប្រេងអញ្ចឹងដូចយប់ហើយនឹងថ្ងៃអញ្ចឹងអត់ចូលគ្នាទេទោះបីកូនឯងធ្វើល្អហើយអ្នកដទៃមិនបានដឹងកូនឯងជឿជាក់លើខ្លួនឯងថាកូនបានធ្វើល្អខ្ញុំបានធ្វើល្អអញ្ចឹងមិនបាច់ខ្លាចទេអំពើល្អរបស់យើងទៅដល់ណាក៏បានសេចក្តីសុខដែរអំពើល្អគឺជាអាវក្រោះ ណានឹងអាក្រោះសម្រាប់ការពារខ្លួនយើងប្រហែលគ្រប់គោអត់ខ្លួនហើយអរគុណច្រើនថ្ងៃនេះអញ្ចឹងពុកម៉ែបងប្អូននៅតាមគេហដ្ឋានបាទសូមជូនពរឲ្យមានសេចក្តីសុខđầyចម្រើននៅក្នុងរឿងនេះហើយបន្ទាប់ពីរឿងនេះទៅនឹងមានរឿងបន្តទៅទៀតអមមើលទៀតបាទអញ្ចឹងដាច់បាយដាច់ទឹកទាំងអស់គ្នាដើម្បីតាមដានបាយឡៅទៅស្ងាញ់ហ្មងរឿងថ្មីបន្តទៀតសូមអរគុណបាទ សូមគោរពលាទាំងអស់គ្នាចា បាយបាយ